យ៉ាងណាទៅឯព្រាមអូនឯយ៉ាថ្ងៃណាអូនដូចជាសប្បាយក្នុងហារទេគិតនាំប្រាថ្លៃទៅស៊ីអាចកបីឲ្យបានពីរបីដុំណាបងមិនអីទេអូនបើសិនជាអូនឃ្លានអាចកបីសូមអូននាំម៉ែឪអូនមកពូជទៅស៊ីមុនបងចុះលេងប្តេបដាងចឹងបងឯងនិយាយនឹងនិយាយសមណាស់ទៅអីព្រោះពូជខ្ញុំតមអាចកបីយូរហើយអូណូណូណូរដូវភ្ជុំឆ្នាំនេះណាក្រាន់ហែងនឹងអញនាំគ្នាទៅលួចឯណាអញនឹងលួចវត្តក្រពើហាឬវត្តចំបារៀងស្អីអាចទាំងរៃយកទេអញចង់លួចឯនោះវិញលួចនៅអរញ្ញគេមានលួចច្រើនកន្លងលួចឲ្យឆ្ងាយផុតភ្នែកអ្នកផងបាន4 5ដងចាំយើងទៅចូលគុកអូណែនោះដល់ខ្ញុំទៅឯងឯងមកឲ្យខ្ញុំទៅសាធុកឲ្យពស់ចកងាប់ទៅលោកនៅនឹងមានប្រពន្ធស្រីស្រីនឹងឯងមានយកទៅជាមួយផងនេះទៅជួយបំផ្លាញគ្នាចាំមើលទៅបំពស់ចកងាប់ការងារអីមិនចេះទេបើអងឌូទៀងឡេនោះមកអមមីម៉ាក់មួយទៀតម៉ាក់មួយទៀតមិនកូនម៉ាក់មីពីហាម៉ាក់មីពីចាល្មិចអឺអូយឯងទៅជឿកូននេះកូនក្មេងចេះតែនិយាយលេងហ្នឹងអូយឯមែនណានិយាយមែនចាអញ្ចឹងម៉ាក់មួយទៀតនៅណានឹងទឹកអាវមកណេះជាមួយខ្ញុំប៉ាចាំមើលងប់ No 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 ឯនៅដំណាអូនខ្ញុំនៅភូមិស្ងាត់សង្កាត់ស្ងៀមស្រុកបង្ហូរឈៀមខេត្តកាប់ចាក់និយាយទៅពួកអ្នកភូមិខ្ញុំនោះស្លូតស្លូតទេឲ្យតាតេគាត់ដេកកាប់គ្រៀលលេងចឹងណាដើម្បីរាប់អានមិត្តអូយសាហាវម៉ែអូនណារាប់អានមិត្តអាលឹកនេះមិនមែនតិញមិនស៊ីទេម៉ែតិញខ្ញុំធ្វើអីយើងក៏មិនតិញមិនស៊ីដែរសាឡូមើលតើតិញមិនធ្វើអីហេតិញខ្ញុំមកចោលណាមកណាមកអាយ៉ាលោកតាមុនទៅណាគប់គប់អាយ៉ាលោកតាមុនទៅណាគប់គប់តារោមកលុបនេះជឺលេអងអងកោបាត់អីក៏ចេះដែរជ្រៀតលឿនពេកអីកូននេះលឿនអាយឆ្ងល់បន្ទប់សោនៅពុកចេញចូលពុកអ្នកចាក់សោហើយវាទៅសម្រេចនៅណាក្រាំងបាយអូហូកន្លែងចុងភៅគុកសួរចេះនេះគេគេមានកំហុសអីបងនេះគេទៅណាទៅណាឯងមនុស្សយើងម្នាក់បើមិនឃើញក្តារមិនឈូមិនស្រក់ទឹកភ្នែកទេខ្ញុំឃើញរាល់ដងមិនដែរស្រក់ទឹកខ្លួនឯងណាគេដឹងមកបងហ្នឹងហើយអូយសាច់ខ្ចីម្លេះលោកអើយអូយខ្ញុំរោរៀងអញ្ចឹងអូយដល់រោ5ឆ្នាំហើយឃើញហើយលោកអូយមុខស្អាតណាស់លោកអ
ីប្រពន្ធអីមានពុនមានកូនគេនៅបាទមានពុនមានកូននៅមុខនឹងគ្នាមានហើយយ៉ាងខ្ញុំនៅលាវអីចំណានហ្នឹងឯងលាវហ្នឹងអើយស្រូតយកពុនមកអាយុតែ7សោះហ្នឹងអូมันจังเคยเมเมออนตังตังตาบองกมสลันสลาตังตาออนตกกัดอกมันตกจัดเตะคลายใจเมเมกับห้องสำลักดังบองนวลละอองบองเสียวจังคลองมันทามันทาเอ้าในหน้านั้นยมในเลือประปอกอันนี้บองอย่าให้ไม่จะในเลือประปอกนะเว้ยแต่ขับบักกองออกจังมาเอ้มันลางเตะลูกเปรี้ยแห่ชับจบเตรียมเอาบ้าอะไรวะជួយអើយជួយបងរុញខ្ញុំឡើងលើរុញខ្ញុំឡើងលើមដឹកនាងនោះធ្វើលែលើដូច្នោះគ្រប់គ្នានៅដីទាំងស្រីទាំងប្រុសហេតុមដឹកបានជានាងនោះស្ទុំលោតទៅទុំលើដុំបបកគេចាប់ទៅវិញហើយមិនស្អីសម្លាប់ទេកុំស្មានបងភ្លេចចាំជានិចអូនខ្ចីលុយបងចាំទាំងដើមទាំងការវាផងសូមនួនអងសងបងកំខាអើយអាគ្រាន់តែសង្សារចពាក់លុយហ្នឹងហើយមកស្រែកជ្រៀងអាឡេអាឡូមិនទុកមុខទុកមាត់ឲ្យនាងផងទេអីអាពូអើយខ្ញុំដល់កហើយនាងចៃលុយខ្ញុំហើយនាងតែមានសង្សារថ្មីណាពូហើយនាងនិយាយអាក្រក់ខ្ញុំច្រើនណាស់ជាពិសេសនាងដានិយាយប្រាប់គេឯងថាខ្ញុំដេកយកនោមលាក់ខោអាណាជួមបានពូឯងគិតមើលសុំស្នានបងភ្លេចចាំជានិចខ្លាចខ្លឹមកលយានណែណែណែត្រឹមខ្លែបបានឲ្យក្មួយមិនបាច់ខ្លាន់ទេបានលោកមីលោកព្រះកាលបងចោឈូលត្រូវទ្រុងស្រីខ្មៅប្រៃអូនក៏ហៅប្រៃខ្មៅពីបងប្រៃស្រីជួយខឹងគេចាប់បងចោអើយអាហើយខ្វះកន្លែងចោឈូលហ្នឹងហើយបាត់ទៅចោចំអាកន្លែងហ្នឹងអានេះតែម៉ែនាងហ្នឹងដូចជាពេកហើយអាបានចោលឈូងចំកន្លែងហ្នឹងក៏ហៅទៅផ្ដាច់កូនដែរម៉ែណៃពើចុះស្រីស្រីនឹងស្អីដែរមកប្រូតគ្នាចាប់ហើយចងហ្នឹងហើយមានបានថតឡាយ Facebook ទេអានេះឲ្យគេឃើញល្បីពួកស្រីស្រីនឹងទៀតមើលឲ្យខ្ញុំថតមិនកើតបើគេចងដៃចងជើងខ្ញុំជាប់ហើយនឹងពើ
ឡាអូនអើយឡាអូនអើយបានបានហើយបានហើយហើយនៅស្រែកហៅគេដល់ណាទៀតបើគេផ្ដាច់ហែងហើយនេះចាប់ចិត្តទៅក្មួយប្រុសពូបាទលោកពូអ្នកណាទៅទូរស័ព្ទមកមានកៅទូរស័ព្ទមកស្រីអើយបងចុកចាប់ម្លេះនោះញញឹមទៅទូលឆ្លើយចាំប្តីខ្លួនតែឯងប្រពន្ធអានទឹកឯងនឹងរកស៊ីអីដែរវ៉ៃបាទពូនាងលក់ចែកជៀនតាមអនឡាញអើបាទនាងលក់ចែកជៀនតាមអនឡាញអ្នកដែលខលមកហ្នឹងមិនមកចង់ទិញចែកជៀនទេហ្មងចាតែពេលនាងខលម្ដងញឹមញែមក្បិចក្បួចរមិតរមូលខ្លួនណាពូបាទមិនអោយនាងញឹមញែមដាក់ម៉ួយអញ្ចឹងមានតែពេលដែលខលរមួយមានតែយំស្រែកលះមហាមទេហ្មងចាដឹងដែរពូអានេះអៀនចឹងអ